សូមជូនរឿងនិទានខ្មែររឿងកូនប្រសាខ្មោចភាគទី1រឿងកូនប្រសាខ្មោចនិពន្ធដោយលោកយ៉នយ៉ាននៅក្នុងភូមិគ្រឹះដ៏ស្កឹមស្កៃមួយកន្លែងដែលមានលោកសវណ្ណាជាម្ចាស់ភូមិគ្រឹះដ៏ឆើតឆាយនៅកណ្ដាលក្រុងតាខ្មៅលោកគឺជាអ្នកជំនួញម្នាក់ដែលរកស៊ីលក់គ្រឿងសំណង់ផ្សេងផ្សេងលោកមានកូនប្រុស2នាក់កូនបងមានឈ្មោះថាមនោឯកូនប្រុសពៅមានឈ្មោះថាសុគន្ធមនោឆ្នាំនេះគេមានអាយុប្រមាណ28ឆ្នាំហើយលោកទើបតែបញ្ចប់បរិញ្ញាបត្រផ្នែកពាណិជ្ជកម្មនៅប្រទេសបារាំងរីឯសុគន្ធជាប្អូនវិញគេមានអាយុទើបតែ24ឆ្នាំតែប៉ុណ្ណោះសុគន្ធនិងមនោទាំងពីរអ្នកបងប្អូននេះមានចរិតលក្ខណៈខុសគ្នាស្រឡះបើទោះបីជាគេជាបងប្អូនបង្កើតនឹងគ្នាក៏ដោយមនោចូលចិត្តអានសៀវភៅនិងសិក្សារៀនសូត្ររីឯសុគន្ធវិញគេចូលចិត្តដើរលេងមិនចូលចិត្តការរៀនសូត្រនោះឡើយក្រោយបញ្ចប់បាក់ឌុបមនោបានសម្រេចចិត្តសុំលោកសវណ្ណាទៅរៀនបន្តនៅប្រទេសបារាំងឯសុគន្ធវិញក្រោយប្រឡងបាក់ឌុបធ្លាក់គេមិនបានរៀនឬធ្វើការអ្វីនោះទេគេគិតតែពីដើរលេងផឹកស៊ីស្ទើរតែរាល់យប់គ្មានលួសមួយថ្ងៃណាឡើយព្រោះគេអាងឪពុកជាអ្នកមានស្រេចទៅហើយនោះឆ្នាំនេះលោកសវណ្ណាមានអាយុ50ឆ្នាំហើយគាត់ជាបុរសពោះម៉ាយព្រោះប្រពន្ធរបស់គាត់បានស្លាប់កាលពីជាង10ឆ្នាំមុនដោយសារគ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីមនោបញ្ចប់បរិញ្ញាបត្រនៅប្រទេសបារាំងលោកសវណ្ណាមានបំណងចង់រៀបចំឲ្យមនោមានគ្រួសារទើបយប់មួយបន្ទាប់ពីអាហារពេលល្ងាចរួចលោកក៏បានហៅកូនទាំងពីរមកបន្ទប់ទទួលភ្ញៀវដើម្បីសួរនាំលោកសវណ្ណានិយាយថាចូលមកនេះមកកូនប៉ាមានរឿងចង់ពិភាក្សាជាមួយកូនទាំងពីរបន្តិចតើឆ្នាំនេះកូនទាំងពីរមានអាយុប៉ុន្មានហើយមនោជម្រាបទៅកាន់លោកប៉ាគេថាជម្រាបលោកប៉ាឆ្នាំនេះកូនមានអាយុ28ឆ្នាំហើយរីឯសកុនវិញក៏ឆ្លើយថាចំណែកកូនវិញមានអាយុ24ឆ្នាំហើយប៉ាល្អណាស់កូនថ្ងៃនេះប៉ាហៅកូនមកនេះគឺប៉ាមានរឿងចង់សួរកូនបន្តិចមនោនិងសកុនក៏និយាយឡើងមានរឿងអីលោកប៉ាមនោបាទលោកប៉ាឆ្នាំនេះកូនទើបបញ្ចប់បរិញ្ញាបត្រថ្មីថ្មីហើយកូនក៏ចាស់ណាស់ហើយដែរប៉ាមិនអាចនៅមើលថែកូនបានប្រមាណឆ្នាំទៀតនោះទេប៉ាចង់ឲ្យកូនមានគ្រួសារដើម្បីឲ្យគេមើលថែកូនពេលយប់ប្រលប់អីតើកូនគិតយ៉ាងណាដែរតើកូនមានមនុស្សក្នុងចិត្តហើយឬនៅពេលនេះមនោក៏ជម្រាបលោកប៉ាគេថាបាទលោកប៉ាកូនក៏ចង់ពិភាក្សារឿងនឹងជាមួយប៉ាយូរហើយដែរក៏ប៉ុន្តែកូនគ្មានឱកាសសោះតែឥឡូវជម្រាបប្រាប់ប៉ាឲ្យត្រង់ទៅចុះកូនមានមនុស្សក្នុងចិត្តរួចទៅហើយនាងឈ្មោះរៀងសីនាងជាគ្រូពេទ្យនៅមន្ទីរពេទ្យឯកជនមួយកន្លែងនៅក្នុងខេត្តសៀមរាបហើយកូនស្គាល់នាងកាលនាងមករៀននៅភ្នំពេញអូល្អណាស់កូនហើយកុំភ្លេចនាំនាងមកឲ្យប៉ាស្គាល់ផងប៉ានឹងទៅជួបចាស់ទុំដើម្បីពិភាក្សារឿងអាពាហ៍ពិពាហ៍របស់កូនទាំងពីរនៅអាទិត្យក្រោយនឹងតែម្ដងឮដូច្នោះសុគន្ធក៏និយាយចុះកូនវិញមិនដែរប៉ាអូសុគន្ធកូនឯងចាំឆ្នាំក្រោយចុះព្រោះពេលនេះកូននៅក្មេងចាំកូនចេះគិតជានឹងបន្តិចសិនចុះហើយប៉ានឹងឲ្យកូនទៅមើលចំការកស៊ូរបស់យើងនៅខេត្តកំពង់ឆ្នាំងតើកូនគិតយ៉ាងណាដែរបាទស្រេចតែប៉ាចុះអញ្ចឹងបន្ទាប់ពីថ្ងៃដែលពិភាក្សាគ្នាហើយសុគន្ធក៏បានធ្វើដំណើរទៅខេត្តកំពង់ឆ្នាំងដើម្បីទៅមើលការខុសត្រូវនៅចំការកស៊ូជំនួសប៉ារបស់គេនិយាយពីពិធីមង្គលរបស់មនោនឹងរៀងសីវិញក្រោយចាស់ទុំនិយាយត្រូវគ្នាហើយនោះរៀងសីក៏បានភ្ជាប់ពាក្យជាមួយមនោហើយពួកគេក៏បានក្លាយទៅជាគូដណ្ដឹងនឹងគ្នាចាប់ពីពេលនោះទៅ
មួយខែក្រោយមកពេលភ្ជាប់ពាក្យរួចពួកគេក៏បានចូលរោងការភ្លេងការបានបន្លឺឡើងលាន់ឮពេញស្រុកបន្ទាយស្រីហើយមានមនុស្សម្នាចូលរួមយ៉ាងច្រើនកុះករបន្ទាប់ពីពិធីមង្គលការចប់សព្វគ្រប់គេក៏បានបន្តទៅកាត់ចំណងដៃនៅឯក្រុងតាខ្មៅវិញដែលមានភ្ញៀវចូលរួមមិនចាញ់នៅសៀមរាបប៉ុន្មាននោះឡើយហើយគេឃើញមានវត្តមានភ្ញៀវសុទ្ធតែជាអ្នកមានមុខមានមាត់មានទាំងឯកឧត្តមលោកជំទាវអ្នកឧកញ៉ាមន្ត្រីរាជការធំៗចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងថ្ងៃសិរីសួស្តីរបស់អ្នកចំនួនវ័យក្មេងមនោនិងអ្នកគ្រូពេទ្យដ៏ស្រស់សោភីរាំងសីមើលទៅសម្រស់របស់អ្នកទាំងពីរពិតជាស្រស់សង្ហានិងស្រស់សោភាខ្លាំងណាស់នៅក្នុងថ្ងៃមង្គលនោះគឺប្រៀបដូចជាទេវបុត្រនិងទេពធីតាឯឋានទេវតាអញ្ចឹងលោកសវណ្ណាដែលជាឪពុកញញឹមបិទមាត់មិនចិត្តនោះទេគឺថារីកដូចជាក្របជីត្រូវទឹកអញ្ចឹងភ្ញៀវណាក៏ដូចមួយណាសតែសរសើរពីសម្រស់របស់កូនក្រមុំនិងកូនកំឡោះមិនដាច់ពីមាត់នោះឡើយបន្ទាប់ពីរៀបការរួចហើយរៀងសីក៏បានមករស់នៅជាមួយមនោនៅក្នុងភូមិគ្រឹះដ៏ស្កឹមស្កៃដែលមានអ្នកបំរើឆ្វេងស្ដាំផងដែរបានមួយខែក្រោយមកលោកសវណ្ណាក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺឯមនោក៏រវល់មកមានញឹកនឹងការងាររបស់គេរីឯសកុនវិញនៅឯតាមខេត្តដូច្នេះមានតែរៀងសីប៉ុណ្ណោះដែលនៅមើលថែលោកបានព្រោះក្រោយពេលដែលរៀបការហើយនាងជប់ធ្វើជាគ្រូពេទ្យទៀតហើយនៅវេលាល្ងាចមួយបន្ទាប់ពីអាហារពេលល្ងាចរួចលោកសវណ្ណាក៏ដល់ម៉ោងពិសាថ្នាំស្រាប់តែឮសំឡេងគោះទ្វាររាងសីនិយាយលោកប៉ាលោកប៉ាសម្រានលក់ហើយនៅ អូននៅទេកូនចូលមកកូនទ្វាមិនបានចាក់គន្លឹះទេចាស់លោកប៉ាលោកប៉ាដល់ម៉ោងពិសាថ្នាំហើយអូបាទប៉ាមានសំណាងណាស់ដែលមានកូនប្រសាដូចជាកូនមនោកូនប៉ាពិតជាពូកែឬប្រពន្ធមែនចាស់លោកប៉ាអរគុណប៉ាណាស់ប៉ាឆាប់ពិសាឆ្នាំទៅឆាប់បានជាព្រោះចិត្តដល់ថ្ងៃចូលឆ្នាំហើយនៅតែកន្លះខែទៀតទេដល់ចូលឆ្នាំកូនសំប៉ាទៅលេងផ្ទះឯស្រុកកំណើតបានឬក៏អត់លោកប៉ាអូប្រកាសជាបានណាកូនស្រីកុំភ្លេចនាំមនុស្សទៅផងណាចាស់លោកប៉ាប៉ាឆាប់សម្រានទៅអញ្ចឹងឥឡូវម៉ោង9ជាងហើយរាត្រីសួស្តីណាលោកប៉ាមិនយូរប៉ុន្មានរដូវកាលចូលឆ្នាំក៏បានមកដល់មនុស្សម្នាទាំងឡាយមានអាជីវកម្មកម្មករនិស្សិតសិស្សសាលាក៏បានជួបសម្រាកហើយក៏បានត្រឡប់ទៅលេងស្រុកកំណើតជួបជុំបងប្អូនយ៉ាងសប្បាយរីករាយនៅពេលនោះដែររៀងសីក៏បានសុំការអនុញ្ញាតពីលោកសវណ្ណាទៅលេងស្រុកកំណើតនៅឯខេត្តសៀមរាបលោកសវណ្ណាបានអនុញ្ញាតតែពេលនោះមនោមិនបានទៅជាមួយនោះទេដោយគេរវល់ការងារពេកដូច្នេះមានតែរៀងសីប៉ុណ្ណោះដែលទៅម្នាក់ឯងមនោបាននិយាយលួងចិត្តប្រពន្ធថាឲ្យបងសុំទោសផងណាប្រពន្ធសម្លាញ់មកពីបងការងាររវល់ពេកអូនទៅម្នាក់ឯងចុះណាចាំជុំចាំបងនាំប៉ានឹងអូនទៅលេងម៉ាក់នៅឯខេត្តសៀមរាបហើយឆ្លៀតនាំប៉ាទៅលេងអង្គរវត្តផងព្រោះលោកប៉ាខានឃើញយូរមកហើយអង្គរវត្តគឺជាគេដំណែលដែលបពែកបរោះខ្មែរយើងបន្សល់ទុកជាយូរយារណាស់មកហើយណាហើយអូនទៅចុះសុខសប្បាយណាប្រពន្ធសម្លាញ់ស្របគ្នានោះដែរលោកសវណ្ណាក៏ឧទានថាអូកូនស្រីណែប៉ាផ្ដាំសួរសុខទុក្ខអ្នកដំឡងប៉ាផងណាហើយនេះថ្នាំឱសថបុរាណយិនសិនបើកម្លាំងប៉ាផ្ញើដន្លងប៉ាផងណាកូនហើយផ្ដាំថាកុំភ្លេចមកលេងនៅតាខ្មៅនេះផងចាំប៉ាជូនដើរលេងលឺទេនៅវេលាប្រមាណម៉ោង7ព្រឹកសំលេងឡានក្រុងចាប់ផ្ដើមចេញដំណើរបាននាំរៀងសីឲ្យឃ្លាតឆ្ងាយពីតាខ្មៅទាំងអាឡ័យដើម្បីមកកាន់ក្រុងសៀមរាបក្រោយដល់សៀមរាបភ្លាមរៀងសីបានទិញអីវ៉ាន់យ៉ាងច្រើនដើម្បីផ្ញើឪពុកម្ដាយរបស់នាងណាមួយដើម្បីត្រៀមចូលឆ្នាំខ្មែរផងនៅឯស្រុកបន្ទាយស្រីអីវ៉ាន់ជាច្រើនត្រូវបានដឹកដោយកង់3និងមាននារីម្នាក់ដ៏ស្រស់ស្អាតអង្គុយម្នាក់ឯងមើលទៅទឹកមុខរបស់នាងសប្បាយផងកើតទុកផងណាចង់ជួបម្ដាយណាមួយបារម្ភពីប្ដីដែលធ្លាប់តែរួមរស់ជាមួយគ្នាយ៉ាងមានក្ដីសុខឥឡូវត្រូវឃ្លាតឆ្ងាយពីហត្ថាដែលធ្លាប់កេងកើយធ្លាប់សាសងផ្ដោះផ្ដងវាចាពេលរាត្រីនាងកំពុងតែស្លងអារម្មណ៍ស្រាប់តែមានសំឡេងបារម្ភម្នាក់សួរនាងថាអ្នកនាងតើអ្នកនាងឈប់កន្លែងណាដែរបាទរៀងសីក៏ភ្ញាក់អារម្មណ៍ព្រឺតហើយឆ្លើយថាអោះពូហួរប្រាសាទបន្ទាយស្រីបន្តិចហើយចាំដល់ចាំខ្ញុំប្រាប់ពូទៀតណាពេលនិយាយរួចសំលេងទូរស័ព្ទក៏បានរោនាងក៏បានលើកហើយនិយាយថាអាឡូប្តីសំឡាញ់ពេលនោះមនោក៏និយាយបាទអូនសំឡាញ់អូនដល់ផ្ទះហើយឬនៅនឹងរៀងសីក៏ឆ្លើយថាអូនៅបន្តិចទៀតដល់ហើយបងចាស់ប្តីសំឡាញ់នេះអូនឥឡូវ
ល់ផ្ទះហើយឬនៅនឹងចាស់ប៉ានៅទេបន្តិចទៀតដល់ហើយប៉ាអូល្អណាស់កូនប៉ាសប្បាយចិត្តណាស់នឹងហើយកូនទៅលេងឲ្យសប្បាយចុះកុំបារម្ភពីប៉ានិងប្តីរបស់ឯងអីពួកយើងមិនអីទេនៅទីនេះគឺសប្បាយធម្មតាទេព្រោះប៉ាហើយនឹងប្តីរបស់ឯងនេះមានអ្នកមើលថែហើយកូនទៅឲ្យសប្បាយចុះណាក្រោយពីនិយាយទូរស័ព្ទចប់ស្រាប់តែរូបថតរបស់រាំងសីបានធ្លាក់ជ្រុះមកក្រោមមនោបានរើសហើយនិយាយជាមួយលោកសវណ្ណាថាប៉ារាំងសីប្រពន្ធខ្ញុំមានរឿងអីទេដឹងលោកសវណ្ណាក៏បានតបមិនអីទេកូនអំបញ្ញមិញនឹងនាងប្រាប់ប៉ាថានាងជិតដល់ផ្ទះហើយតើកូនក៏បារម្ភពេកប៉ាទៅសម្រាកហើយណាបាទលោកប៉ានិយាយពីរាំងសីវិញបន្ទាប់ពីនិយាយទូរស័ព្ទចប់នាងបានដាក់ទូរស័ព្ទចុះហើយបានប្រាប់ពូរត់កង់3ថាឈប់ពូឈប់ដល់ផ្ទះខ្ញុំហើយពេលនោះស្រាប់តែមានស្ត្រីរៀងចំណាស់ម្នាក់ហើយឈ្មោះរបស់នាងរាំងសីរាំងសីរាំងសីកូនមកដល់ហើយមែនទេម៉ែនឹកកូនណាស់អ្នកដែលហៅនោះគឺជាម្ដាយបង្កើតរបស់នាងក្រោយពេលក្រឡេកឃើញម្ដាយហើយដោយក្តីនឹករលឹកខ្លាំងពេកនាងក៏រត់ទៅរកម្ដាយរបស់នាងដោយមិនបានមើលឆ្វេងស្ដាំស្រាប់តែពេលនោះឮសូរផាំងលាត់ដូចរន្ទះបាញ់អញ្ចឹងលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងនិទានកូនប្រសាខ្មោចភាគ1ដែលខ្ញុំបាទបានលើកយកមកជម្រាបជូនលោកអ្នកនាងនិងប្រិយមិត្តបានទស្សនានៅក្នុងពេលនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទអរគុណលោកអ្នកដែលបានចំណាយពេលវេលាក៏ដូចជាគ្រប់គ្រង Channel រូបព្រេងខ្មែររាល់ការផលិតវីដេអូទាំងអស់នៅក្នុង Channel មួយនេះតាំងពីពេលចាប់ដើមរហូតមកដល់ពេលបច្ចុប្បន្នអធិស្ឋានប្រសិនបើការជម្រាបជូនរបស់ខ្ញុំបាទមានកន្លែងលើលោះឬខ្វះខាតត្រង់ចំណុចប្រការណាមួយដែលលោកអ្នកនាងនិងប្រិយមិត្តគិតថានៅខ្វះខាតនៅឡើយសន្យាជួបលោកអ្នកជាបន្តទៀតនៅក្នុងវីដេអូក្រោយៗប្រិយមិត្តថ្មីដែលចង់ទទួលបាននៅវីដេអូឬនិទានថ្មីៗជាបន្តទៀតអាចខមមិនមកកាន់ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានប្រសិនបើលោកអ្នកចង់សំណូមពរហើយជាពិសេសលោកអ្នកអាចចុច Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងដើម្បីឲ្យនៅពេលដែលខ្ញុំបាទផុសរឿងថ្មីភ្លាមលោកនាងនឹងបានឃើញក៏ដូចជាបានទស្សនាបានមុនគេផងដែរនៅក្នុងពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជួបលោកនាងនិងប្រិយមិត្តជាបន្តនៅក្នុងវីដេអូក្រោយៗទៀត